្រុងបានជាបន្តទៀតពីបាខាំងបាខែសៀមរាបទៅហើយរកឱកាសកាត់ចូលឱកាសកន្លែងនេះមកជើងចូលតាមបាទតាមស្មារឲ្យក៏បើវាយបកបានសម្រេចដោយកីឡាករលេខ12ដដែលរបស់ខេត្តសៀមរាបប្រព្រឹមនាទីទី83បាទល្អមែនតើនេះការបញ្ជូនចេញពីលេខ23គុងគិនបាទឲ្យប្រព្រឹមជាអ្នកបន្ថែមមួយជើងបាទមួយជើងស្ដាំរបស់គេនេះប៉ែងស្អាតមែនតើដាច់ចកេះអ្នកចាំទីសូដារាវុធបានចឹងនាទីទី83ទៅហើយបើឆ្លៀតរបូតចង់មកមកគ្របសម្រាប់ខេត្តបាទព្រះ